កូរ៉េខាងជើងរិះគន់កិច្ចព្រមព្រៀងនាវាមុជទឹករវាងអាមេរិកនិងកូរ៉េខាងត្បូងកូរ៉េខាងជើងកាលពីថ្ងៃអង្គារម្សិលមិញនេះបានថ្កោលទោសកិច្ចព្រមព្រៀងមួយរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងដើម្បីផលិតនាវាមុជទឹកដើរដោយថាមពលនុយក្លេអ៊ែរថាជាការប៉ុនប៉ងបង្កឲ្យមានការប្រឈមមុខដាក់គ្នាដល់គ្រោះថ្នាក់និងការរត់ប្រណាំងអាវុធដ៏ក្តៅគគុកមួយនៅក្នុងតំបន់នៅក្នុងការអត្ថាធិប្បាយឆ្លើយតបជាលើកដំបូងទៅនឹងកិច្ចព្រមព្រៀងដែលសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងផលិតនាវាមុជទឹកដើរដោយថាមពលនុយក្លេអ៊ែរប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើង KCNA បានលើកឡើងថាកិច្ចព្រមព្រៀងនេះជាការវិវត្តដ៏ធ្ងន់ធ្ងរមួយដែលនឹងបង្កអស្ថិរភាពដល់ស្ថានភាពសន្តិសុខនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកហួសពីតំបន់ឧបទ្វីបកូរ៉េនិងបង្កទៅជាស្ថានភាពមួយមិនអាចគ្រប់គ្រងនុយក្លេអ៊ែរបាននៅលើពិភពលោកសូមជម្រាបថាការអត្ថាធិប្បាយរបស់ប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើងកើតមានឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីទីក្រុងសេអ៊ូលបានស្នើបើកកិច្ចពិភាក្សាយោធាជាមួយកូរ៉េខាងជើងដើម្បីទប់ស្កាត់កុំឲ្យជម្លោះផ្ទុះឡើងនៅតំបន់ព្រំដែនហើយនេះជាសំណើលើកដំបូងបំផុតនៅក្នុងពេល7ឆ្នាំមកនេះប្រធានាធិបតីកូរ៉េខាងត្បូងលោកលីចេម៉ាយ៉ុងក៏បានស្នើបើកកិច្ចពិភាក្សាជាមួយកូរ៉េខាងជើងដោយគ្មានលក្ខខណ្ឌជាមុនផងដែរតែកូរ៉េខាងជើងមិនទាន់ឆ្លើយតបទៅនឹងសំណើរបស់លោកលីនោះទេនេះបើតាមការផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន AFP កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល